អ្នកស្រីត្រីសុផានិតទឹកភ្នែកស្ទើររលថ្ងៃក្រោយពេលដែលបងប្អូនបែកបាក់គ្នារហូតចុងក្រោយនាងក៏ធ្វើរឿងមួយនេះបន្តបងប្អូនប្រកាសជាបានជ្រាបហើយនៅមួយរយៈចុងក្រោយនេះរឿងរ៉ាវដែរកំពុងតែបង្កឲ្យមានការភ្ញាក់ផ្អើលគឺត្រកូលត្រីកំពុងតែមានបញ្ហាជាមួយគ្នាដែលបងប្អូន៤អ្នកនៅសល់តែ២រៀងរៀងខ្លួននៅក្នុងនោះផងដែរស្របនៅពេលបច្ចុប្បន្ននេះអ្នកស្រីត្រីសុផានិត នៅជាមួយន bon so ឹងប្អ şey ូនប្រពើហៅពូហៅអ no. ាម៉ៅអាម៉ៅដែលមានឈ្មោះថាត្រីវីយោដែលជាប្អូនប្រពើដែលត្រូវបានគឺមានការបែកបាក់ជាមួយនឹងបងស្រីទី2ករណីនេះផងដែរការអបករសោបរៀងរៀងខ្លួននឹងមិនត្រឹមតែបណ្ណនយោយកត្រូវរៀងរៀងខ្លួននៅលើបណ្ដាញតំណាក់តំណងសង្គមคล้ายទៅជាការជឿចែកវេកញែកយ៉ាងក្តៅគគុករហូតមកទល់នឹងពេលបច្ចុប្បន្ននេះ បងប្អូនក្រុមគ្រួសារត្រកូលត្រីក៏កំពុងតែមិនអាចចោះសំរងនឹងគ្នាបានដែលពាកចាស់លោកពលថាឈាមខាប់ជើងទឹកនៅពេលនេះផងដែរមិនអាចទៅរួចនោះទេពីព្រោះថាមកខាងមកខាងយកត្រូវរៀងរៀងខ្លួនឲ្យมันត្រឹមតែបំណងស្របនៅពេលបច្ចុប្បន្នអ្នកស្រីត្រីសុផានិតអបកោសបអ៊ុនពើឲ្យមកខាងទៀតអបកោសបនៃប្អូនបន្ទាប់ជាដើមពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរ បងយងតតាមការបញ្ជាក់របស់អ្នកស្រីត្រីសុផានិតក្រោយពេលដែលតានតឹងនៅក្នុងអារម្មណ៍ដែលធ្វើឲ្យអារម្មណ៍នឹងកាន់តែមិនស្រួលនាងក៏ចាប់បានធ្វើរឿងមួយនេះបន្តដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like បងប្អូនប្រកាសជាបានជ្រាបក្រុមគ្រួសារត្រកូលត្រីមានការបែកបាក់គ្នាដែលមិនអាចចោះសម្រុងនឹងគ្នាបានរវាងបងប្អូនរហូតដល់មួយរយៈចុងក្រោយនេះ ប្រកាសប្រដੰងផ្ដដ៏គ្នាតាមរយៈបណ្ដាយទំនាក់ទំនងសង្គមថែមទៀតផងដោយសារតែករណីនេះយើងងាកមកមើលអ្នកណាសាងអីបាននឹងគេទទួលកម្មនឹងទៅទ្រីសភានិតដឹកដៃប្អូនប្រពើបង្កើតតើដាល់កំសាណារូចរបស់ពីសសម្ដីហាក់បង្កប់ដោយអត្តន័យជ្រៅថាហាម꽌លួង꽌រហូតបានបណាយោគបណាំងគេនឹងមិនដឹងថាមេឃដីនឹងហ នឹងស្ដាប់បងស្រីផងកើតថាជាម្ដាយណ่ะប្អូនរស់ជីវិតនឹងដូចជាស្រាផែនដីវល់មិនឈប់ខ្ញុំហត់ណាស់រាល់ថ្ងៃនឹងចប់យ៉ាងណាក៏ដោយថ្ងៃណាចប់ប្រប្រហើយថានៅឲ្យស្ងៀមហឹមតែពិបាកហាមណាស់ការដែលឈឺចាប់នឹងរបស់មនុស្សម្នាក់ម្នាក់វាខកខ ोक គ្នាឯខ្ញុំនេះវិញ ពីគាណត្រោដូចគ្នាធ្វើតាមល្អទៅនិតធ្វើអំពើល្អមិនសាបសូនប្តីចិញ្ចឹមកូនប្រពន្ធមិនរស់ម៉ែនបានជិត្រូវឲ្យគេចិញ្ចឹមបែបនេះការលើកឡើងរបស់អ្នកស្រីត្រីសុផានិត53ដូចចង់បង្ហើបសអបញ្ជាក់ឲ្យឃើញថានៅក្នុងពេលបច្ចុប្បន្នអ្នកស្រីកំពុងតែលួងប្អូនប៉ុនទៅរបស់អ្នកស្រីកុំឲ្យនិយាយអ្វីប៉ះផ្ដាសា គ <cong> ុំអោបបះទៅគេមកខាងទៀតអាចនឹងគេຈັດការទៅតាមនីតិវិធីនេះច្បាប់ពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះមកខាងទៀតគេប្រកាសយ៉ាងច្បាស់លាស់តែម្ដងដោយគេនឹងមិនលើកលែងនោះទេអ្នកណាក៏ដោយដែលអះអាងថាជាបងប្អូនរបស់គេនោះរហូតមកទុននឹងពេលបច្ចុប្បន្នសកម្មភាពរបស់អ្នកស្រីត្រីសផានិតនឹងក៏ដូចជាប្អូនប្រុសបងកើតបានដឹកដៃគ្នាធ្វើរឿងសັບគ្រប់បែបយ៉ាងដល់បី នឹងបញ្ចប់នៅអវ័យដែលហៅថាកំពុងតែជួបបញ្ហាដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា